ไปรอได้รอจุงรอโฟนรอก็จัดรอพอโฟนก็จัดรอเดี๋ยวขอบคุณครับปานขอบคุณครับปานขอบคุณโอเคลงทุนไปขึ้นไปครับเจ๊ขมายขอสุภาพหน่อยครับคือสุไสบ้องแจ๊กขมายจราเนี่ยแตกๆป่ะจะติดๆบอกไอ้แผลบ้านได้ถ้าคาดได้ว่ามองแจ๊กขมายเขาอยากทำงานทำไมมีคนที่สร้างเป็นงานครับโอ้โซบีรัมใหญ่ขมายป่ะบอกขมายจราเนี่ยจราครับบอกไอ้ทางอย่ารับบอกมาได้จมพัวการมาโจประกวดคนขมายในเลือดไปขมายพี่รู้สึกยังไงครับที่มาต่อยอ๋ออ๋อรอจัดวัดรอจัดปันปันลบมวยมึงขมายเองตีบัดเย่ไอ้มึงไม่ขมายน้องไหมครับคุยจังดองปะมาคุยดองทีเนี้ยทีเนี้ยซูนจันดีក្នុងកណ្ដុងពេលកូវីដជាង2ឆ្នាំនេះតើ2ឆ្នាំ2ឆ្នាំនេះតើទឹកពេលប្រមូលបានប្រមាណដងដែរមកវៃជុំជុំពុកឯងថាពីតើឯងណាអូវៃមូវៃមូ5ដងបាទឈ្នះ3ហើយចំពោះការប្រកួតលើកនេះជួបជាមួយដៃគូយ៉ាងម៉េចដែរគិតថាយ៉ាងម៉េចពីតើយ៉ាងនេះជើងកាប់ហេតុមិនស៊ីនេះគិតថាហៅបែរព្រោះយ៉ាងម៉េចអត់ដឹងបាទអត់ដឹងអត់ដឹងអត់ដឹងរូបតែក៏มันនឹងធ្វើឲ្យຫມត់សភាពស៊ូទាំងទីបាទបាទចុងក្រោយមានអ្វីដើម្បីផ្ដាំផ្ញើទៅប្រិមិត្តទាំងនៅខ្មែរទាំងនៅថៃពីមានអ្វីអរគុណពីងពួកមែពីងបាទក៏មែនឯងក៏អរគុណครับមែនអូបងប្អូនសកកម្ពុជាក៏ប្រហែលមកថ្ងៃក៏ស៊ូមត្តភាពបាទបាទមួយទីសួរសំណួរមួយទៀតឮថាសប្តាហ៍ក្រោយមានឈ្មោះប្រគល់ជាមួយនឹងកីឡាករកម្ពុជាយើងចាត់ណានឹងសំមានពេលមួយថ្ងៃបាទបាទដូច្នេះគេឆ្ងល់ថាសប្តាហ៍ក្រោយយើងប្រគល់នៅនឹងថ្ងៃចុះសប្តាហ៍នេះយើងត្រូវប្រគល់ជាមួយពេជ្រប៉ុនសិនដូច្នេះយើងមានទុកកម្លាំងទុកវាយសប្តាហ៍ក្រោយក៏វាយអស់ពីសិនអត់មានវាយមកស្មត់ឡើងលើនេះហើយក៏ធ្វើមកសភាពបាទអត់អត់អត់ទុកកម្លាំងអត់ធ្វើមកធ្វើមកកម្លាំងថ្ងៃថ្ងៃនេះប៉ះពេជ្រប៉ុនសិតវាយអស់សមត្ថភាពទៅដល់ថ្ងៃសប្តាហ៍ក្រោយប៉ះចន្ទណាវាយអស់សមត្ថភាពទៀតបាទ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 ហើយតែប៉ុននឹងកីឡាករកម្ពុជាចន្ទណាប៉ះសប្តាហ៍ក្រោយបាទស្គាល់ចន្ទណាអត់ស្គាល់ចន្ទណាអត់ស្គាល់កីឡាករកម្ពុជាចន្ទណាអត់ចន្ទណាល្អដឹងចន្ទណាទឹកឈ្នះខ្សែក្រវ៉ាត់នៅមេឃមួយថ្ងៃអត់បាទឈ្នះភេទបតយាភេទបតយាក៏កាចាញ់បានចន្ទណាក៏ឈ្នះភេទបតយាបាទកលែមកវៃនេះមិនដែរជឿជាក់ថាឈ្នះចន្ទណាអត់សប្តាហ៍ក្រោយនៅមេឃមួយថ្ងៃក៏50 50ក៏50 50តែក៏នឹងធ្វើឲ្យមត្តភាពបាទហើយប៉ះពេជ្រប្រសិទ្ធថ្ងៃនេះសុខប្រមាណ100ដែរ100អូប៉ះពេជ្របិសិទ្ធអានេះ100ប៉ះចណ្ណាសង្ឃឹមតែ50 100ដែរគ្នាលើអូ100ដែរគ្នាបាទផងអូខេអរគុណអរគុណទៅបងពីបងប្អូនទុនពេដែលគេជួបជាមួយនឹងបន្សិតនៅពេលនេះគេថាបន្សិតប្រហែលអីហើយនឹងស្រួលអីមិនបន្សិតឡាទេអត់ស្រួលដល់គេតែបងអូនចឹងមិនដល់មកក៏វាលើលើសំភានវាក៏លើព្រៀនឡើយបាយតើលើមិនខុសល្អបាទបងអូនចឹងចឹងចិត្តចិត្តយ៉ាងណាមិនចៃទៀតបាទបាទតែគាត់ល្អគាត់ល្អល្អគេមិនដែរល្អដែរល្អជួងល្អបូនល្អគាត់ចិត្តល្អផងបូនក៏ចិត្តល្អទៀតបាទអរគុណច្រើនបាទអរគុណครับបាទអរគុណ Reporter Studio មានទទួលផលិតវីដេអូគ្រប់ប្រភេទ TV Commercial Studio Rental មានទទួលបង្រៀននិងផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត HD ដំឡើងបន្ទប់ថតសំឡេងនិង Mini TV Studioទទួលបម្រើសេវាដំឡើងឧបករណ៍ Studio ទំនាក់ទំនងលេខទូរស័ព្ទនិង Telegram តាមរយៈលេខ0858903ដងលេខ2